តីតស្នងការរងនគរបាលខេត្តកណ្ដាលលោកផ្កាយមួយស្រេងសុខាត្រូវបានប៉ូលីសក្រសួងមហាផ្ទៃឃាត់ខ្លួនបានហើយកាលពីថ្ងៃទី10ខែមិថុនាឆ្នាំ2022តាមសាលក្រមរបស់សាលាដំបងខេត្តកណ្ដាលយោងតាមដីការបង្គាប់ឲ្យចាប់ខ្លួនចុះថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2021ចៅក្រមស៊ើបសួរសាលាដំបងខេត្តកណ្ដាលរស់ផុនចាន់នីមុលបានចេញដីការបង្គាប់ឲ្យចាប់ខ្លួនដាក់ពន្ធនាគាររយៈពេល1ឆ្នាំ6ខែពីបទប្រើអំពើហិង្សាទៅលើអ្នកកាន់កាប់អចលនវត្ថុដោយសុចរិតដីការបង្គាប់ឲ្យចាប់ខ្លួនបានឲ្យដឹងថាជនជាប់ចោតខាងលើមានឈ្មោះស្រេងសុខាហៅត្រីផេតប្រុសអាយុ40ឆ្នាំជនជាតិខ្មែរសញ្ជាតិខ្មែរមុខរបរនគរបាលកម្រិតវប្បធម៌បរិញ្ញាបត្រជាន់ខ្ពស់ទីកន្លែងកំណើតនៅភូមិត្រៃត្រឹងខុំត្រែកអំបិលស្រុកស្អាងខេត្តកណ្ដាលនិងមានទីលំនៅបច្ចុប្បន្ននៅភូមិក្រពើហាសង្កាត់ព្រែកឫស្សីក្រុងតាខ្មៅខេត្តកណ្ដាលដែលមានឪពុកឈ្មោះស្រេងស្រីម្ដាយឈ្មោះឆៃសៀមលីនិងមានប្រពន្ធឈ្មោះសាផនសុមូរីសង្វាព្រមទាំងមានកូនចំនួន2នាក់ជនជាប់ចោតត្រូវបានផ្ដន់ទានទោសដាក់ពន្ធនាគារកំណត់រយៈពេល1ឆ្នាំ6ខែពីបទប្រើអំពើហិង្សាទៅលើអ្នកកាន់កាប់អចលនវត្ថុដោយសុចរិតប្រព្រឹត្តនៅភូមិកោះគោសង្កាត់រកាខ្ពស់ក្រុងតាខ្មៅខេត្តកណ្ដាលកាលពីថ្ងៃទី30ខែកក្កដាឆ្នាំ2020ដែលជាបទល្មើសប្រមទ័នមានចែងនិងផ្ដន់ទោសស្របតាមបញ្ញត្តិមាត្រា253នៃច្បាប់ភូមិបាលគួរឲ្យដឹងដែរថាកាលពីថ្ងៃទី21ខែមេសាឆ្នាំ2020កន្លងទៅនេះលោកឧត្តមសេនីយ៍ត្រីស្រេងសុខាស្នងការនគរបាលនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលត្រូវបានសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានសម្រេចផ្អាកការងារជាបណ្ដោះអាសន្នគូរំលឹកទៀតថាការសម្រេចផ្អាកការងារជាបណ្ដោះអាសន្ននេះក៏ដោយសារអតីតស្នងការរងខេត្តកណ្ដាលរូបនេះមានរឿងអាស្រូវជាច្រើនរួមបញ្ចូលទាំងហ៊ានយកឈ្មោះលោកម៉ៅភិរុនទៅគម្រាមមេឃុំរកាខ្ពស់បញ្ជាឲ្យសញ្ញារឿងដីបឹងទទឹងថ្ងៃធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនសំញែងទ្រព្យសម្បត្តិចំណាយលុយឲ្យអនុរដ្ឋលេខាធិការម្នាក់រត់ការយកតំណែងជាអគ្គធិការរងអង្គភាពប្រឆាំងអំពើពុករលួយ ACU ក៏ហៅសាកសួរបំពេញច្បាប់ទៅហៃដីកាដែលតុលាការបិទផ្អាកមិនឲ្យដំណើរការផ្ទះសំណាក់ជាដើម